Hello សួស្តីបាទថ្ងៃនេះគឺថ្ងៃប្រកួតកម្ពុជានិងសិង្ហបុរីបាទប្រូមករាក៏បានចូលរួមបាទនេះជា outfit ប្រូមករាទៅចូលរួមនោះណាអូអាកីឡាមួយខោកបយមួយបាទជិះម៉ូតូជិះទៅរយតែម្ដងបាទដើម្បីទៅមើលការប្រកួតកម្ពុជាណាលើកទឹកចិត្តដល់ជម្រើសជាតិកម្ពុជារបស់យើងទោះនៅឆ្ងាយប៉ុណ្ណាក៏ប្រូមករាទៅដែរមិនថាមេឃភ្លៀងនេះអីទេបាទប្រូមករាតស៊ូមែនតើអូហូតោះឥឡូវចូលដល់ start ទាំងអស់គ្នាតែម្ដងណាបានថតទៅជាច្រើនទេតែប្រូមករាទៅនោះទៅដល់ពេលគេប្រកួតហើយបាទចូលដល់ប្រហែលនាទី20នាទីជាងហើយទៅប្រូមករាទៅដល់ដោយសារផ្លូវស្ទះមែនតើដោយសារអ្នកគ្រប់គ្រងមកច្រើនមែនតើបាទឡើងពេញ start ហើយអ្នកគ្រប់គ្រងចូលជាប្រមាណ20000អ្នកជាងអ្នកនរគ្នាអូពិតជាច្រើនមែនតើថាក្រុមជម្រើសជាតិរបស់យើងឈ្នះឬក៏ចាញ់ទេប៉ុន្តែយើងជាអ្នកគ្រប់គ្រងម្នាក់យើងត្រូវតែចូលរួមគ្រប់គ្រងគ្នាលើកទឹកចិត្តដល់ជម្រើសជាតិរបស់យើងណាក្នុងការប្រកួតនេះពិតជាល្អមើលមែនតើប្រូមករាអង្គុយមើលឲ្យជក់ចិត្តមែនតើបាទកម្ពុជាសុទ្ធម្ដងម្ដងនិយាយពីថាអ្នកគ្រប់គ្រងហូររង្គើ start តែម្ដងបាទទោះជាលទ្ធផលយើងចាញ់សិង្ហបុរី1ទល់នឹង2ក៏ដោយប៉ុន្តែในការចូលរួមទស្សនាអ្នកទាំងអស់គ្នានឹងគឺច្រើនមែនតើបាទគឺសប្បាយខូមែនតើតែម្ដងណានៅពេលដែលកម្ពុជាសុទ្ធម្ដងម្ដងនិយាយពីថាអ្នកគ្រប់គ្រងហូរឡើងសើកើ start មែនតើបាទអារម្មណ៍បែបនេះគឺសប្បាយរីករាយណាស់សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមទស្សនាគ្រប់គ្រងជំនឿជាតិកម្ពុជាយើងទាំងអស់គ្នាណាក្នុងវីដេអូប្លុកបាទតនេះដែរប្រូមកក្រាមសើបានថតច្រើនទេបាទកន្លែងនឹងអង្គុយមើលជក់ចិត្តដិតអារម្មណ៍ពេកមិនបានថតវីដេអូអាថតបានវីដេអូខ្លីៗខ្លះខ្លះយកមកកាត់ចែកជូនអ្នកទាំងអស់គ្នាមើលណាការប្រកួតបាល់ទាត់ណាOK ប្រូមកក្រាក៏មិនសូវចេះថតអីប្រហែលទេបាទប្រូមកក្រាចេះតែថតថតទៅកន្លែងណាសំខាន់សំខាន់ណាចេះដាក់ដាក់ទៅដើម្បីឲ្យអ្នកគ្នាបានមើលវីដេអូណាចេះតែធ្វើឲ្យមានវីដេអូខុសណាសូមឲ្យស្ងាត់ក្នុង YouTube ពេកណាអ្នកនរគ្នាអើយសារកម្មវិធីបាល់ទាត់ជំរើសជាតិបែបនេះបាទមិនងាយមានទេបាទនៅក្នុងស្រុករបស់យើងនៅក្នុងស្ថានមរតកតេជោណាចឹងយើងឆ្លៀតឱកាសនេះយើងទៅចូលរួមគាំទ្រទាំងអស់គ្នាណាដូចជាកន្លែងវីដេអូនេះដែរបាទគឺខាងសង្ហបុរីទាត់ចូលជំរើសជាតិកម្ពុជាយើងមួយគ្រាប់បាត់ទៅហើយបាទ1ទល់នឹង2ណាពិតជាសោកស្ដាយមែនទែនតែសំណាងល្អណាស់បាល់នេះគឺបាល់ fair play បាទអាញាកដាឆែក VAR ទៅគឺអត់ឲ្យទេបាទបាល់នេះអត់ឲ្យទេទាត់តែចិត្តចប់ម៉ោងការប្រកួតមែនទែនណាបាទទៅអឺបាល់ចូលមួយទៀតបាទពិតជាសោកស្ដាយមែនទែនមកសោកស្ដាយមែនទែនសល់តែប្រហែលនាទីទៀតប៉ុណ្ណោះកម្ពុជាយើងអានឹងលេខស្មើជាមួយនឹងសហបុរីតែផុតស្នៀតចុងក្រោយនៅក្របូតបាល់មកគ្រាប់ទៀតបាទទៅស្ដោកឲ្យមានប្រូមករាអត់តន់ចេញទេបាទនៅថតក្លេងក្លើមក្លេងក្លើមចង់ start ហ្នឹងបាទអត់តន់អស់ចិត្តទេណាអូហូពិតជាសោកស្ដាយមែនទែនឥឡូវវីដេអូយើងក៏ដល់ទីបញ្ចប់ហើយកុំភ្លេចជួយចុច Subscribe ប្រូមករាមួយផងបាទ bye bye ប្រូមករាទៅផ្ទះហើយចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនអ្នកនរគ្នា។